ជម្រាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានមេនុយមុខម្ហូបមួយមកបង្ហាញជូនដល់បងប្អូនទាំងអស់គ្នាចាគឺពងទាចៀនគល់ស្លឹកគ្រៃចាហើយសម្រាប់មេនុយនេះគឺថាធម្មតាធម្មតាដែលចាអ្នកណាអ្នកណាក៏អាចចេះធ្វើបានដែរចាហើយសម្រាប់រសជាតិចាពងទាចៀនមួយមុខនេះគឺថាឆ្ងាញ់ប្លែកតែម្ដងបងប្អូនដោយសារយើងចៀនដាក់គល់ស្លឹកគ្រៃចាហើយមានខ្ទឹមសខ្ទឹមក្រហមហើយដាក់ម្ទេសតិចតិចអញ្ចឹងគឺថាហិលឆ្ងាញ់មែនទែនចាហើយមុខម្ហូបនេះដែរយើងអាចយកមកញ៉ាំជាមួយបាយបានណាបងប្អូនចាហើយសម្រាប់វិធីធ្វើគឺថាអត់ពិបាកធ្វើទេគឺងាយស្រួលធ្វើមែនទែនតែម្ដងចាអញ្ចឹងកុំឲ្យខាត់ពេលយូរចាបងប្អូនអាចមើលពីចាគ្រឿងផ្សំក៏ដូចជារបៀបធ្វើជាមួយនឹងខ្ញុំបានចាគ្រឿងផ្សំគឺខ្ញុំមានពងទាចំនួន5គ្រាប់ចាហើយមានម្ទេសទុំហើយនិងម្ទេសខ្ចីចាហាន់វាឲ្យខ្លីៗអញ្ចឹងហើយចាគល់ស្លឹកគ្រៃហើយនិងចាមើមខ្ទឹមសខ្ទឹមក្រហមគឺខ្ញុំហាន់អញ្ចឹងហើយតែម្ដងបងប្អូនចាខ្ញុំដាក់មួយមុខហ្នឹងគឺកន្លះខាំដូចគ្នាចាឥឡូវខ្ញុំក៏មកគោះចាពងទាដាក់នៅក្នុងចានសិនណាចាបើបងប្អូនចង់ដាក់ពងមាន់គឺចាបានដូចគ្នាចាឥឡូវគោះពងមាន់រួចរាល់ហើយខ្ញុំបានដាក់គ្រឿងចូលចាគ្រឿងគឺខ្ញុំប្រើម្សៅស៊ុបរ៉ូឌីកន្លះស្លាបព្រាបាយស្ករសកន្លះស្លាបព្រាបាយហើយនឹងចាទឹកស៊ីអ៊ីវចំនួនកន្លះស្លាបព្រាបាយដូចគ្នាចាដាក់គ្រឿងផ្សំចូលទៅអស់ហើយគឺយើងត្រូវចាវាយចាបញ្ចូលគ្នាឲ្យវាបានសព្វល្អសិនណាចាបន្ទាប់ពីសព្វល្អហើយគឺយើងអាចចាយកមើមចាខ្ទឹមក្រហមខ្ទឹមសហើយនិងគល់ស្លឹកគ្រៃចាក់ចូលទាំងអស់តែម្ដងចាបន្ទាប់ពីចាក់ចូលទៅហើយយើងត្រូវកូរច្របល់វាឲ្យបានសព្វល្អសិនចាហើយនៅគ្រឿងចាចុងក្រោយគេនោះគឺម្ទេសបងប្អូនចាសម្រាប់ម្ទេសបងប្អូនចាចង់ដាក់ប្រមាណក៏បានដែរចាបើចូលចិត្តហិលខ្លាំងដាក់ឲ្យច្រើនទៅចាបើអត់សូវចូលចិត្តហិលទេគឺដាក់តិចបានហើយចាកូចាម្ទេសនឹងឲ្យបានចាសប់ហើយគឺយើងអាចយកវាទៅចៀនបានហើយចាឥឡូវខ្ញុំដាក់ខ្ទះហើយដាក់ប្រេងឆាឲ្យរៀងច្រើនបន្តិចចាឲ្យបើកភ្លើងនិងកម្ដៅប្រេងឆានឹងឲ្យបានក្ដៅល្អសិនទៅចាយើងយកវេកឆាចាកូប្រេងឆានឹងសិនណាចាបន្តមកយើងចាយកពងទាអាចចាក់ចូលបានហើយចាយើងកូវាបន្តិចសិនមុននឹងចាក់ចូលណាហើយសម្រាប់ពងទាមួយចានហ្នឹងគឺខ្ញុំចាចាក់ជៀនតែម្ដងទេដោយសារខ្ទះនឹងវាធំគឺខ្ញុំចង់បានឲ្យវារូបរាងចាធំពេញបាតខ្ទះនឹងអញ្ចឹងណាបងប្អូនចាបន្តពីចាក់ទៅហើយយើងត្រូវវិចវាឲ្យសពចាបាតខ្ទះនឹងមកចាហើយយើងអាចចាយកពេលចាបើកមើលបានណាបងប្អូនឆ្កឹះមើលបានថាតើវាចាឆ្អិនហើយឬនៅចានៅពេលដែលឆ្អិនចាម្ខាងល្អហើយចាខ្ញុំក៏ត្រឡប់វាទៅម្ខាងទៀតចាដោយយកថាសធំណាបងប្អូនចាយកវាមកកាប់នៅលើខ្ទះហ្នឹងចាហើយត្រឡប់ចាខ្ទះហ្នឹងដើម្បីចាក់វាយើងធ្វើបែបនេះគឺកុំឲ្យវាចាបែកឬក៏បាក់ជាពីរកំណាត់អញ្ចឹងណាបងប្អូនចាធ្វើបែបនេះគឺឲ្យវានៅចាមានរូបរាងចាប្រទះធំអញ្ចឹងដដែលចាឥឡូវខ្ញុំក៏ចាជៀនម្ខាងទៀតឲ្យវាឆ្អិនសពល្អសិនចាហើយភ្លើងយើងដាក់ភ្លើងមធ្យមបានណាបងប្អូនចាកុំបង្ខំពេកព្រោះអីខ្លាចតើវាឆ្អិនតែខាងក្រៅអញ្ចឹងវានៅឆៅខាងក្នុងអញ្ចឹងខ្ញុំក៏យកវេកឆាសកត់វាចាឲ្យវាឆ្អិនសពទាំងសងខាងនឹងបានល្អសិនចាហើយយើងអាចចាប់បើកមើលបានបើសិនជាឃើញថាចាវាក្រហមចាឆ្អិនសពល្អហើយយើងបិទភ្លើងហើយលើកចុះបានហើយចាអញ្ចឹងខ្ញុំក៏យកមកចាក់ដាក់នៅចានធំបងប្អូនឃើញថាពងទារបស់យើងគឺនៅមានចារូបរាងស្អាតដដែលអត់បែកឬក៏អត់បាក់ទេចាហើយសម្រាប់ចារសជាតិគឺថាឆ្ងាញ់ណាស់បងប្អូនចាក្លិនគឺឈ្ងុយពេញផ្ទះតែម្ដងយើងអាចយកវាមកញ៉ាំជាមួយនឹងបាយក្ដៅៗគឺថាឆ្ងាញ់តែម្ដងបងប្អូនអញ្ចឹងបងប្អូនអាចសាកល្បងធ្វើញ៉ាំបានណាវិធីនេះគឺថាងាយស្រួលមែនទែនហើយយើងបានពងទារដែលមានរសជាតិឈ្ងុយឆ្ងាញ់ប្លែកមែនទែនបងប្អូនចាអញ្ចឹងសម្រាប់វិធីធ្វើចាពងទារចៀនជាមួយនឹងគល់ស្លឹកគ្រៃនេះគឺមានតែប៉ុណ្្នឹងទេចាបងប្អូនពេញចិត្តវីដេអូនេះសូមកុំភ្លេចចុច like ហើយនិង share ម្នាក់មួយផងណាចាវីដេអូនេះក៏ដល់ទីបញ្ចប់ហើយដែរចាអរគុណជម្រាបលាជួបគ្នានៅវីដេអូចាថ្មីៗទៀត